ដំបូងខ្ញុំដាក់ពាក្យហ្នឹងចង់ដឹងពីសមត្ថភាពខ្លួនឯងថាធ្វើបានឬអត់តមកបើសិនជាខ្ញុំអាចធ្វើបានមែនបានប្រាក់ទាំងអស់ហ្នឹងខ្ញុំយកទៅជូនឪពុកម្ដាយខ្ញុំឪពុកគាត់ជាទាហានជើងចាស់ទូគ្រាប់មានចំនួនពីរដែរម្ដាយគាត់មួយរយៈមុនឈឺងាប់មួយចំហៀងខ្លួនខ្ញុំឈ្មោះលឹមស៊ីលៀបអាយុ24ឆ្នាំរស់នៅឃុំបង្កក់មុខរបររាល់ថ្ងៃលក់តែជ្រក់នៅមុខ clinic 115បានជាខ្ញុំចាប់អារម្មណ៍នៅកម្មវិធីកោជនេះដោយសារខ្ញុំឃើញគេលេងឧបករណ៍ហាត់ប្រាណសវាយសវាយនេះខ្ញុំចូលចិត្តហាត់ប្រាណដែរតែគ្រាន់អត់សូវមានពេលហាត់ប្រាណឡើយរវល់លក់ដូរបានលុយ100លានរៀលពិតប្រាកដមែនយកទៅធ្វើផ្ទះឲ្យប៉ាប៉ាធ្វើម៉ូតូនៅផ្ទះប៉ាប្រវត្តិដោយសារគាត់ពិការជើងហើយត្រូវធ្វើម៉ូតូចិញ្ចឹមកូនចាំចៅទៀតខ្ញុំនឹងចំណាយពេលវេលាទៅយកលុយ100លាននេះយកទៅឲ្យលោកប៉ារបស់ខ្ញុំ ណានឹងក្លាយជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមរថយន្ត Ford World 2025បន្តពីច្រើនរង្វាន់ពីប្រវត្តិកំប៉ុងពួរជុល។